ប្រវត្តិធីតាម្ចាស់កនលងស្នាយរស់ស្រីសុធាប្រសិនបើគេរំលឹកដល់ឈ្មោះបិតាសម្លេងមាសស៊ិនស៊ីសម្ុតគេក៏នៅឃើញភ្លាមដែរនៅដៃគូជំរៀងឆ្លងឆ្លើយដល់ស័ក្តសម្របស់លោកនោះគឺធីតាម្ចាស់កនលងស្នាយរស់ស្រីសុធាប្រជិយបរតជាចរានេនៈមិនថានៅស្រុកខ្មែរឬនៅបរទេសទេពួកគេសត្វតែធ្លាប់លើជំរៀងនឹងស្គាល់ឈ្មោះអ្នកនាងរស់ស្រីសុធាដោយគេស្គាល់លោកស៊ិនស៊ីសម្ុតដូច្នោះដែរ ព្រោះកម្ពុជាអ្នកចម្រៀងអាយទាំងពីរគឺជាដៃគូចម្រៀងឆ្លងឆ្លើយយ៉ាសឥតរមួតនឹងគ្នាតាំងពីចុងទស្សវត្សឆ្នាំ1960មកម្លេះហើយក៏ពមមានអ្នកចម្រៀងស្រីណាល្បីជាងអ្នកនាងរស់សេរីសុធាដែរនៅក្នុងចំនួនរួមគ្នានោះមនុស្សជាច្រើនអ្នកតែងតែចង់ដឹងប្រវត្តិជីវិតពិតរបស់អ្នកចម្រៀងអាយស្រីរូបនេះគ្រប់គ្រប់គ្នាដោយគឺចង់ដឹងប្រវត្តិលោកស៊ិនស៊ីសមុទ្រដែរបើទោះបីជាមិនមានប្រភពព័ត៌មានច្បាស់លាស់ អំពីដំណើរជីវិតរបស់អ្នកស្រីរស់សេរីសុធាក៏ដោយក៏អ្នកផងទូតភៀចច្រើនស្តតិប័ណ្ណដឹងប្រកាសគ្រប់គ្នាថាអ្នកចម្រៀងរូបនេះមានស្រុកកំណើតនៅខេត្តបាត់ដំបងហើយឆ្លាប់យ៉ាងកំសត់នៅខេត្តកំពង់ស្ពឺក្នុងជំនាន់របបវាលពិឃាតប៉ុលពតអ្នកនាងរស់សេរីសុធាដែលមានសម្ដែងពីរស់ករអួនករអៅលបិសោះស្រាយពេញអាណាចក្រខ្មែរនេះមានជីវិតចម្រោះគ្រប់រសជាតិទាំងការរីករាយ ទាំងភៀបគពងខ្ពស់ទាំងភៀបកំសត់វេទនីនឹងមានប្តីរហូតដល់4នាក់ទៀតផងដោយក្នុងនោះស្វាមីដំបូងរបស់អ្នកស្រីគឺជាអ្នកចម្រៀងម្នាក់ក្នុងចំនួននោះដែរនឹងមានសាច់ជិតជាអ៊ីស្លាមផងនោះគឺលោកសុខម៉ាត់មកជាបတ်ផ្សាយកងចង់ដៃដល់លបីលបាយនោះឯងហើយស្វាមីទី2ជាកូនប្រុសថាកែថតថានឹងប្តីទី3ជាអ្នកទីហ៊ានតបឆ្លាត់យងនៃរបបលុនណុលនឹងម្នាក់ទៀតចុងក្រោយ ជាជនប្រមឹកម្នាក់ក្នុងចំនួនប៉ុលពតអ្នកស្រីរស់សរិយសុធារិជានីកម្ពូលអ្នកចម្រៀងស្រីដែលលបិលបាយបំផុតលេខ1នៅក្នុងទស្សវត្សឆ្នាំ1960និងឆ្នាំ1970រូបនេះកើតនៅថ្ងៃស្រុកខែកដឹកឆ្នាំចត្រូវនៅខែតុលាឆ្នាំ1947នៅភូមិតំណាក់លួងឃុំវត្តកោស្រុកសង្កែខេត្តបាត់ដំបងឪពុកឈ្មោះរស់សបុនមានស្រុកកំណើតនៅភូមិចង្វាររៀល ឃុំរលៀងនេះស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងជាអតីតតេហ៊ានជើងក្រហមសម័យអាណានិគមនិយមបារាំងហើយទើបស្លាប់ការពីឆ្នាំ1995នេះតែប៉ុណ្ណោះឯមដាយឈ្មោះណាត់សាមៀនមានស្រុកកំណើតនៅស្រុកសង្កែខេត្តបាត់ដំបងហើយស្លាប់ក្នុងចំនួនពលពលអ្នកស្រីមានបងប្អូនបង្កើតទាំងអស់5នាក់ហើយអ្នកស្រីជាកូនទី4នៅក្នុងគ្រួសារបងប្អូនទី1ឈ្មោះរស់សបឿន នៅស្រុកសង្កែខេត្តបាត់ដំបងទី2ឈ្មោះរស់សបឿតរស់នៅឯខេត្តបាត់ដំបងនិងទី3ឈ្មោះរស់សុគុនស្លាប់ក្នុងរបបប៉ុលពតទី4គឺអ្នកស្រីរស់សរិយសុធានិងទី5ឈ្មោះរស់សរិយសុភ័ណ្ឌដែលជាប្អូនពៅស្លាប់ក្នុងចំណ ion ប៉ុលពតក្នុងចំណងបងប្អូនទាំង5អ្នកនេះមានម្នាក់ជាអ្នកចម្រៀងដោយអ្នកស្រីដែរនោះគឺអ្នកស្រីរស់សរិយសុភ័ណ្ឌអ្នកស្រីរស់សុភ័ណ្ឌ ជាអតីតអ្នកចម្រៀងប្រចាំកងពលតូចលេខ1និងជាអតីតប្រពន្ធដើមរបស់លោកអុកស៊ីណារ៉ែនតន្ត្រីករដ៏ល្បីល្បាញដែលពេលនេះបានស្លាប់បាត់បង់ជីវិតបាត់ទៅហើយអ្នកស្រីរស់ស្រីសុធាតាំងពីក្មេងត្រូវបានគេដឹងថាមានជីវិតរេចរាយនិងមានសេចក្តីសុខតិចតួចណាស់គឺតាំងពីជីវភាពគ្រួសារការពីកម្រភាពការរងទុកដោយសារស្នេហាគឺស្វាមីបោះបង់ចោលស្វាមីធ្វើបាបនិងមួយទៀត ដែលធ្ងន់ធ្ងរបំផុតនោះគឺការរងទុកក្នុងមហាសមុទ្រទឹកភ្នែកដែលប្រជារាខ្មែរគ្រប់រូបបានឆ្លងកាត់ដែលនោះគឺក្នុងរបបខ្មែរក្រហមប៉ុលពតជីវិតក្នុងកុមារភាពកុមារីរស់សរិសធាមានអំណោយផលជាអ្នកចម្រៀងតាំងពីកុមារភាពមកម្លេះគឺនាងអាចច្រៀងបានយ៉ាងពិរោះតាំងពីអាយុ4ទៅ5ឆ្នាំមកម្លេះពិសេសពេលឡើងបែបផ្លៃឈើនៅចាំផ្ទះហើយពេលបងបងចេញទៅធ្វើស្រែចំការបាត់អស់ នាងតែតែជ្រៀងបំពេប្អូនរាល់ថ្ងៃយ៉ាងពីរោះគ្រលួចនៅឆ្នាំ1958កុមារីរុស្រីសុធាបានចូលរៀននៅសាលាបឋមសិក្សាវត្តកំពែងចាប់តាំងពីថ្នាក់ទី12ដល់ថ្នាក់ទី7ចំនួននោះគេរាប់ថ្នាក់ពីធំទៅតូចហើយការនៅសិក្សាហើយការនៅសិក្សាសុធារៀនពូកែណាស់មិនតែប៉ុណ្ណោះក្រៅពីការសិក្សាសុធាក៏ចូលចិត្តកីឡាផងដែរជាពិសេសកីឡាអតពុលកម្មរត់ប្រណាំង ហើយពេលប្រគួតគ្នាជាមួយសឡាបផ្សេងទៀតនាងតៃរត់ឆ្នះគេរ៉ောរាល់លើកចូលមកដល់ឆ្នាំ1966សុធាក៏ប្រឡងជាប់ចូលរៀនថ្នាក់ទី6ទំនើបជាតិនៅវិទ្យាល័យព្រះមណីវងហើយដោយសារនាងធ្លាប់ជាកីឡាករនីខាងរថប្រណាំងគេក៏ជ្រើសរើសនាងឲ្យស្្នាក់នៅក្នុងមជ្ឈមណ្ឌលហ្វឹកហ្វឺន1នៅក្បែរវិលយុនហោះបៃចានដើម្បីរៀនចំណេះទូទៅផងនិងដើម្បីហាត់កីឡាទៀតផងពេលទំនេរ សុធាចូលចិត្តដាក់ស្លោហើយមហោបដែលនាងចូលចិត្តបំផុតគឺប្រហុកផអនិងពិសេសគឺប្រហុកចិញ្ច្រាមលុះក្រោយមកវេលាដែលក្រុមគ្រួសារកំពុងរស់នៅជុំគ្នាយ៉ាងកក់ក្តៅស្រាប់តែឪពុកនាងគឺលោករស់សបុនបែកគំនិតមានប្រពន្ធចុងរួចក៏ចាក់ចែងទៅរស់នៅជាមួយប្រពន្ធចុងបាត់ទៅប្រពន្ធក្រោយឈ្មោះនាងវើតនៅឃុំស្រម៉ោចស្រុកសេរីស ოფ ွန်ខេត្តបន្ទាយមានជ័យដែលកាលនោះស្ថិតនៅក្នុងខេត្តបាត់ដំបង ពេលនោះធ្វើឲ្យម្ដាយអ្នកស្រីត្រូវរស់នៅក្នុងភាពមេម៉ាយយ៉ាងកំសត់ហើយបងប្អូនអ្នកស្រីក៏ត្រូវរស់នៅក្នុងនាមជាកូនកំប្រីអពុកដែរធម្មតាការគ្រប់គ្រងគ្រួសារមួយផ្នែកធំគឺឪពុកជាអ្នកទទួលຮັບរងលុះដល់ឪពុកទៅបាត់គ្រួសារនេះក៏ជួបវិបត្តិផ្នែកជីវភាពយ៉ាងខ្លាំងដោយជីវភាពយ៉ាប់យ៉ឺនពេកគ្មានអ្វីទុពទល់ចំពោះការទទួលទានក្នុងក្រុមគ្រួសារក្មុំស្រីរស់ស្រីសុធាក៏ដើររើសខ ճ ងលូ ដើម្បីយកប្រាក់បន្តិចបន្តួចមកផ្គត់ផ្គង់ជីវភាពមួយគ្រាមួយគ្រាពេលដើរលក់ខ្យងនោះនាងពពានីលក់ផងនិងស្រ័យជ្រៀងផងតាមទំនុកបុតចម្រៀងពីមុនពីមុនរបស់អ្នកចម្រៀងចាស់ๆដូចជាអ្នកស្រីប៉ែនរនអ្នកស្រីកៅសេត ्ठा និងអ្នកស្រីម៉ៅសរ៉េតជាដើមដោយបងប្អូនអ្នកស្រុកភូមិមានចិត្តអាណិតស្រឡាញ់និងចង់ស្ដាប់សំឡេងរបស់នាងរស់សេរីសុធាគេក៏ជួយទិញខ្យងស្ងោរបស់នាងអស់រាល់ថ្ងៃ ប៉ុន្តែពួកគេគ្រាន់តែបានស្ដាប់មួយពេលមួយពេលប៉ុណ្ណោះដោយពុំចាប់ផ្លឹកនឹងមានអារម្មណ៍គិតស្រមៃថាក្មេងស្រីរស់ស្រីសុធានេះអនាគតនឹងคล้ายជារាជានីកម្ពូលអ្នកចម្រៀងដ៏ល្បីល្បាញនៅក្នុងនគរខ្មែរនោះទីការឈានចូលក្នុងអាជីពអ្នកចម្រៀងដោយការដើរលក់ដោយការដើរច្រៀងលក់ខ្យងស្ងោររាល់ថ្ងៃនេះធ្វើឲ្យសំឡេងកុមារីសុធាកាន់តែពីរោះទៅពីរោះទៅ ដោយគេហាត់ជ្រៀងរហូតធ្វើឲ្យនាងត្រូវបានទទួលនៅភៀបលេបៃរន្ទឺពី6ទៅ6ថាកូមារីសុធាជ្រៀងពីនោះណាលុះក្រោយមកដែលហេតុតែវាសនាដែលព្រះកំណត់មកឲ្យខ្លាយជាអ្នកចម្រៀងវិលៀម1ក៏បានមកដល់សម្រាប់ក្មុំស្រីចំតុងម្នាក់នេះរឿងនោះគឺក្រៀមមួយនៅខេត្តបាត់ដំបងនេះគេបានរៀបចំពិធីប្រឡងចម្រៀងសម័យមួយឡើងហើយកាលនោះនាងក្រុមមរស់សុធាមិនដែលស្រមៃថាចង់ទៅប្រឡងឡើយ ពីព្រោះជីវភាពក្រីក្រពេកហើយមិនលឺនិងមិនសមឡាងឆាកនាំតែខ្마គេទីប៉ុន្តែពេលនោះអ្នកស្រុកដែលធ្លាប់ស្ដាប់ចម្រៀងនាងក្រុមមនេះថាច្រៀងពីរសនោះក៏បានជួយជំរុញនឹងលើកទឹកចិត្តនាងឲ្យទៅប្រឡងច្រៀងនឹងគេដោយយល់ថាអ្នកស្រុកគ្រប់ត្រនឹងស្រឡាញ់នាងនាងក៏យល់ព្រមទៅប្រឡងច្រៀងដើម្បីជ្រើសរើសអ្នកចម្រៀងឯកប្រចាំខេត្តនឹងគេពិតណាស់នាងក្រុមមរូបនេះមិនបានធ្វើឲ្យអ្នកស្រុកដែលគ្រប់ត្រនិងស្រឡាញ់នាងអស់សង្ឃឹមឡើយ កាលពីពេលនោះមេប្រយោគទាំងអស់បានស្លុងអារម្មណ៍នឹងសម្លេងនាងក្រមុំនេះគ្រប់គ្នាព្រោះតែច្រៀងបានពីរោះអស្ចារ្យហើយពួកគេក៏បានសម្ដែងជាអត្តជាឆ័ណ្ឌឲ្យនាងក្រមុំរស់សេរីសុធាជាប់លេខ1ជាតារាច្រៀងឯកប្រចាំខេត្តបាត់ដំបងតែម្ដងប៉ុន្តែសោកស្ដាយណាស់អ្នកស្រាវជ្រាវមិនបានដឹងថាពេលនោះអ្នកនាងរស់សេរីសុធាកាលនោះលើកយកប័ណ្ណច្រៀងអវ័យនិងរបស់អ្នកច្រៀងរូបណាទៅច្រៀងនោះទីដោយទទួលបានកិត្តិយសដ៏គួរឲ្យភ្ញាក់ផ្អើលដូចនេះ ក្រុមគ្រូសាស្ត្រអ្នកស្រីរួមនឹងអ្នកស្រុកសង្កែទាំងមូលកោតសរសើរនិងរីករាយជាមួយភាពជោគជ័យនេះគ្រប់គ្នាក្រោយពីប្រឡងជាប់ជាអ្នកចម្រៀងឯកហើយនាងក៏ត្រូវបានគេអញ្ជើញឲ្យមកច្រៀងនៅក្រុមតន្ត្រីមួយដែលបង្កើតឡើងដោយលោកសាក់5ឆៃឡាយនៃបញ្ជាការផ្នែកសឹករងខេត្តបាត់ដំបងឈ្មោះក្រុមតន្ត្រីលំហៃយោធាដែលស្ថិតនៅក្រោមការដឹកនាំរបស់លោកសុកឌីនារីរបស់លោកសុកឌីនារីនិងលោកឌីកាណាល់ ហើយក្រមតន្ត្រីនេះតែងប្រគំជាអចិន្ត្រៃយ៍នៅរៀងកាសាលស្ទឹងឃីវក្នុងទីរួមខេត្តបាត់ដំបងនោះដែរក្រៅមកក្នុងឱកាសចៃដอนមួយមានក្រមសិល្បៈអាយាយមួយក្រុមបានទៅសំដាយនៅទីរួមខេត្តបាត់ដំបងហើយពួកគេបានចូលទៅផឹកស៊ីរួមលេងនៅរៀងកាសាលស្ទឹងឃីវនោះលុបបានឃើញនឹងបានស្ដាប់ទឹកដ ोम សម្លេងរបស់រស់សេរីសុធាពួកគេក៏នាំគ្នាសំដាយនឹងការកោតសរសើរយ៉ាងខ្លាំង ហើយអ្នកស្រីសរម្បៈដែលជាអ្នកចម្រៀងអាយាយដល់លបីលបាយកាលចំនួននោះក៏បបួលនាងឲ្យមកជ្រៀងនៅភ្នំពេញជាឱកាសមួយដើម្បីជីវភាពដែលឪពុករត់ទៅតាមប្រពន្ធចောင်းបាត់លែងគិតពីប្រពន្ធកូនធ្វើឲ្យគ្រួសារមានការលំបាកសុធាក៏សម្រេចចិត្តចាក់ចោលស្រុកកំណើតឲ្យមកជ្រៀងនៅឯភ្នំពេញដោយក្តីរំភើបនិងអាឡឡៃដែលមានការលើកទឹកចិត្តនិងជ្រុំជ្រែងពីមដាយនិងបងប្អូនញាតិផងដែរក៏ប៉ុន្តែឯកសារខ្លះគេសរសេរថា ការនោះគឺអ្នកចម្រៀងអឹមសង្សើមទេដែលជាអ្នកណោមរស់រីសុធាមកច្រៀងនៅភ្នំពេញដូច្នេះយើងពិបាកសនេឋានៈថាតើសុធាមកជាមួយអ្នកណាឲ្យពិតប្រាកដពេលមកដល់ភ្នំពេញសុធាបានចូលបម្រើការងារជាអ្នកចម្រៀងនៅក្នុងក្រុមดนตรีនៃក្រសួងឃោសនាការនិងស្ននការនិងស្ននការនៅម្ដំសាឡាពៅអ៊ំម្ដំទួលគោក្បែរផ្ទះអ្នកស្រីហ៊ួយមាសគួរបញ្ជាក់ផងដែរថាអ្នកស្រីរស់រីសុធាឆ្លៃជាអ្នកចម្រៀងក្រោយអ្នកស្រីហ៊ួយមាសទី ពេលតែធ្វើការនៅក្រសួងឃោសនាការសុធាត្រូវជិះស៊ីក្លូប่าពំនូតិគឺសំជិះរົດយន្តជាមួយលោកអឹមសង្សើមទៅជាមួយព្រោះលោកអឹមសង្សើមក៏ធ្វើការនៅទីនោះដែរបន្ទាប់មកទៀតសុធាក៏បានជលច្រៀងនៅរៀងកសាលមេគង្គរៀងកសាលឡូស៊ីស៊ីដុនរៀងកសាលប៊ែលអែនៅប៉ូជិនតុង ហើយក៏មានតំណែងតំណងស្គាល់គ្នាជាមួយអ្នកចម្រៀងជាច្រានទៀតដែលមកពីខេត្តបាត់ដំបងនិងខេត្តផ្សេងផ្សេងទៀតដូចជាលោកតូចតេងលោកសុសម៉ាត់អ្នកស្រីប៉ែនរនលោកមីហុកសេងអ្នកស្រីម៉ៅសារ៉េតនិងរហូតស្គាល់អធិរាជសំឡេងមាសស៊ិនស៊ីសមុទ្រទៀតផងនៅពេលនោះហើយដែលអ្នកស្រីរស់សេរីសុធាបានចាប់ប្រឡោកចូលក្នុងអាជីពជាអ្នកចម្រៀងយ៉ាងស្វិតស្វាញជ្រៀងរហូតមកហើយពីដំបងនាងជ្រៀងតែជាមួយលោកអឹងសំសើមតែប៉ុណ្ណោះ ដោយមិនតាន់បានច្រៀងជាមួយលោកសិនស៊ីសមុទ្រទេហើយអ្នកនាងក៏មិនហ៊ានស្រមៃចង់ខ្លាយជាអ្នកចម្រៀងជាមួយប يدا សំលេងមាសរូបនេះដែរដោយសារនាងគិតថាខ្លួនជាអ្នកចម្រៀងថ្មីជាងក្រោយមិនអាចហ៊ានទៅផ្គូផ្គងឆ្លោយឆ្លងជាមួយលោកសិនស៊ីសមុទ្រដោយអ្នកនាងប៉ែនរនអ្នកស្រីហ៊ួយមាសអ្នកស្រីកែសេថាឬអ្នកស្រីម៉ៅសារ៉េទេដូច្នេះហើយបទចម្រៀងដំបងដំបូងគេតែងឃើញអ្នកស្រីច្រើនច្រៀងរួមគ្នាជាមួយលោកអឹមសងសើមតែប៉ុណ្ណោះបទទាំងនោះ ដោយជាបត់រោងចាំមើលតែផ្លូវបត់ខ្មៅអួយខ្មៅជាដើមហើយលុះក្រោយមកដោយសារគេឈ្មោះនាងកាន់តែល្បីពីមួយថ្ងៃទៅមួយថ្ងៃទើបមានអ្នកនិពន្ធមួយចំនួនដូចជាលោកប៉ៅស៊ីផូលោកម៉ាឡាពីលោកវ៉យហូបាននាំគ្នានិពន្ធបົດចម្រៀងឲ្យនាងច្រៀងហើយដោយមានបត់ខ្លះជាបត់ឆ្លងឆ្លើយនិងត្រូវច្រៀងជាមួយលោកស៊ិនស៊ីសមុទ្រទើបនាងបានជួបជាមួយលោកស៊ិនស៊ីសមុទ្រច្រៀងជាមួយគ្នារហូតមក ព្រឹការនេះហើយដែលបណ្ដាលឲ្យកសិកម្មរបស់អ្នកស្រីមានគេស្គាល់ពេញប្រទេសហើយអ្នកស្រុកភូមិនិងបងប្អូនក្រុមគ្រួសារនាងដែលនៅខេត្តឯណេះកាន់តែស្រឡាញ់នាងយ៉ាងខ្លាំងដែរចំពោះការល្បីល្បាញរបស់នាងក្រុមមុំរស់ស្រីសុធាមិនត្រឹមតែប្រជាពលរដ្ឋធម្មតាទេគឺរហូតដល់ព្រះមហាក្សត្រទៀតផងដោយទ្រង់ពេញព្រះប្រទេីសសម្ដែងអ្នកនាងយ៉ាងខ្លាំងហើយប្រកាសនាជីវិតដំណកលើដបងសម្ដេចអៅនរោត្តមសីហនុក៏បានប្រទានកិត្តិយស ក៏បានរីជធានកេតនាមមួយយ៉ាងពិរោះយ៉ាងពិសេសដល់នាងថារីជនីសំឡេងមាសរស់សេរីសទ្ធានៅក្នុងអំឡុងចុងទសវត្សឆ្នាំ1960ពេលនោះកាន់តែធ្វើឲ្យឈ្មោះរបស់អ្នកស្រីកាន់តែល្បីល្បាញយ៉ាងក៏ក្រឹកក៏ក្រែងថែមទៀតផងទោះបីជាមានភាពជោគជ័យនៅលើវិស័យចម្រៀងយ៉ាងត្រចះត្រចង់ក៏ដោយតែចំណែកវិ ith ័យស្នេហាវិញអ្នកស្រីរស់សេរីសទ្ធាតែងតែទទួលបរាជ័យគ្រប់ពេលវេលា គឺមិនដែលទទួលបាននៅភៀបសក្ដំរូម៉ានីនឹងសុភមង្គលពិតប្រកបទីក្នុងជីវិតអ្នកស្រីចំពោះប៉ិនណាស់ជីវិតអ្នកស្រីរស់ស្រីសទ្ធាគឺពុំដែរសមប្រកបឡើយគេតែនិយាយថាអ្នកស្រីមានចੁកជ័យលើអាជីពចម្រៀងក៏ប៉ុន្តែបរាជ័យខាងអាជីពស្នេហានៅក្នុងអាជីពជាអ្នកចម្រៀងនាងបានជួបស្នេហាជាច្រើនដែលមិនបានដូចបំណងតํานេតំងស្នេហាភៀចច្រើនបានធ្វើឲ្យអ្នកស្រីជួបរឿងរាវអាស្រូវចនិច នឹងត្រូវគេឃោសនាផ្សព្វផ្សាយពេញផ្ទៃប្រទេសប្តីទី1លោកសុខម៉ាត់អ្នកចម្រៀងសម្បូរស្នេហ៍មានអ្នកស្គាល់ចិតដិតជាមួយអ្នកស្រីរស់ស្រីសុធាមួយចំនួនបានរំលឹកឡើងវិញអំពីខ្សែជីវិតស្នេហារបស់អ្នកចម្រៀងដ៏ល្បីល្បាញរូបនេះថាវេលាដែលនាងក្រមុំរស់ស្រីសុធាកំពុងល្បីល្បាញពេញប្រទេសមានប្រវត្តិច ի ច្រើនបានតាមស្រឡាញ់នាងដោយក្នុងនោះមានកូនចាងវាងភៀបយុន្តមេញ៉ នឹងជាថ្កាយរោងគុនព្រះច័ន្ទពេញវង្សនៅភ្នំពេញផងដែរហើយទំនាក់ទំនងនេះបណ្ដាលឲ្យកើតរឿងអស្រូវពេញផ្ទៃប្រទេសហើយអ្នកស្រីក៏ដឹងខ្លួនឯងថានាងស្គមមានសមត្ថភាពអ្វីអាចតោងចាប់កាយមួយគ្របនេះបានទីព្រោះខាងប្រុសនោះជាកូនអ្នកមានទ្រពស្ដុកស្ដំឯនាងគ្រាន់តែជាស្រីចម្រៀងលក់សម្លេងតែប៉ុណ្ណោះម្យ៉ាងទៀតឪពុកម្ដាយខាងប្រុសក៏មិនសូវពេញចិត្តនាងផងដែរនឹងហាមឃាត់កូនប្រុសគេមិនឲ្យមានទំនាក់ទំនងស្នេហាជាមួយនាងទៀតផង ដោយយល់ថាស្នេហានេះมันអាចរោគត្រោយឃើញនាងរស់រីសុធាក៏សម្រេចចិត្តដកខ្លួនឆ្ងាយពីកូនប្រុសថាកែរោងគុនប្រចាំពេញវងជារៀងរហូតมันຢູ່ប្រហែលអ្នកស្រីរស់រីសុធាក៏មានអ្នកតាមចៃចង់ទៀតมันខ្វះក្នុងនោះអ្នកដែលគេចាប់អារម្មណ៍ជាងគេគឺអ្នកចម្រៀងម្នាក់ដែលកំពុងលបិដោយអ្នកស្រីដែរនឹងថែមទាំងមានប្រពន្ធពីររួចហើយទៀតផងគឺបរុសសំលេងសារិកាលិនថោងសុខមាត់ ដែលគេស្គាល់ថាជាមជ្ឈម بط ផ្ញើកងចង់ដៃនឹងមានសេចក្តីអ៊ីស្លាមនោះឯងចំពោះស្នេហាមួយនេះនាងរស់ស្រីសុធាក៏យល់ថាមិនសមដែរព្រោះលោកសុះម៉ាត់មានប្រពន្ធពីរហើយមិនគួរនាងទៅតេតងជាមួយបរោះស្រីច្រានេះទេក៏ប៉ុន្តែដោយសារការព្យាយាមតាមចៃចောင်းពីលោកសុះម៉ាត់ទីបំផុតបេះដូងនាងក៏ត្រូវបានទុនជ្រៀយធ្លាក់ក្នុងអលងស្នេហបរោះសំឡេងផ្អែមរូបនេះយ៉ាងងប់ងល់ហើយក្រោយមកអពីពីពីមួយនេះបានប្រកុំឡើងរវាងលោក នឹងនាងនៅឆ្នាំ1968តែពេលនោះលោកសុខម៉ាត់មិនបានលែងប្រពន្ធដើមទាំងពីររបស់គាត់ទេគឺរៀបការទាំងមានប្រពន្ធហើយពិធីនេះប្រពន្ធទាំងពីររបស់លោកក៏ទៅចូលរួមដែរដូច្នេះអ្នកស្រីរស់សរិយសុធាត្រូវជាប្រពន្ធទី3របស់លោកសុខម៉ាត់ចំពោះជីវិតស្នេហារបស់អ្នកស្រីរស់សរិយសុធានិងលោកសុខម៉ាត់នេះអ្នកស្រីរស់ស្របឺតដែលជាបងស្រីបងអស់របស់អ្នកនាងរស់សរិយសុធាបានប្រាប់ថា ការនោះគាត់មិនចង់ឲ្យសេរីភាពការជាមួយលោកសុសម៉ាត់ឡើយព្រោះសេរីនៅក្រមុំឯលោកសុសម៉ាត់មានប្រពន្ធពីរទៅហើយក៏ប៉ុន្តែគាត់មិនអាចទប់ស្កាត់អាពាហ៍ពិពាហ៍នោះបានទេក្រោយពេលដែលនាងរស់សេរីសុធារៀបការជាមួយលោកសុសម៉ាត់នៅឯបាត់ដំបងប្តីប្រពន្ធទាំងពីរក៏មកជួបផ្ទះនៅម្ដំសាលាពៅអំម្ដំទូលគោកហើយការរួមរស់នេះគឺมันយូរប៉ុន្មានរស់សេរីសុធាមានផ្ទៃពោះបាន5ខែ តែដោយឧបតវៈហេតុចៃដនកូននោះក៏រលូតទៅហើយស្របនឹងការរੂមេត្រីនឹងគ្នាបានរយៈពេលតែ5ខែនេះដែរឆាកស្នេហាមួយនេះតែងកើតមានវិបាកជាហូហែដោយអ្នកស្រីត្រូវទទួលរងនូវទីរន្តកម្មផ្នែកផ្លូវចិត្តយ៉ាងធ្ងន់ធ្ងរគឺព្រោះតែលោកសោះមាត់ជាមនុស្សសម្បូរស្រីច្រើនពេកគឺទៅដល់ណាមានស្រីនៅត្រង់នោះអ្នកស្រីនោះស្របឺតបានបន្ទោថាមានយប់មួយនោះនាងទៅច្រៀងនៅរៀងកាសាលលូស៊ីស៊ីដុនដោយសពមួយដង លុបេដែលនាងកំពុងច្រៀងបទមួយដែលមានចំណងជើងថាប្រុសខឹងរឿងអ្វីទៅតាមទំនុកច្រៀងនិងចង្វាក់ភ្លេងនៃបទនោះស្រាប់តែមានភៀវម្នាក់ស្រ័យពីកន្លែងຕົកផឹកស៊ីមកថាបោកមិនខឹងនឹងអូនទីដោយសារសម្តីលេងសើចរបស់ភៀវមួយឃ្លានេះពេលនាងច្រៀងចប់ហើយចុះពីឆាកមកវិញធ្វើឲ្យលោកសុសម៉ាត់ក្តៅក្រហាយចោទថាសុធាមានទំនាក់ទំនោរស្នេហាជាមួយនឹងភៀវម្នាក់នោះរួចលោកសុសម៉ាត់ក៏វាយសុធាបែកមុខបែកមាត់នៅរៀងកាសាលនោះតែម្ដង ប៉ុណ្ណឹងហើយនៅមិនអស់ចិត្តទៀតពេលជីឡានត្រឡប់មកដល់មុខស្ថានីយ៍រថភ្លើងនៅម្ដុំចិត្តផ្សារថ្មីសបថ្ងៃលោកសុខមាត់ក៏ឈប់ឡានហើយវាធ្វើបាបសុធាម្ដងទៀតដោយឃើញថាมันអាចនោះនៅចុះសំរងនឹងគ្នាហើយអាណិតប្អូនស្រីផងអ្នកស្រីរស់សបឿនក៏ប្រញាប់ធ្វើដំណើរមកភ្នំពេញដើម្បីរករឿងលោកសុខមាត់ហើយដោយមិនសូវជាចោទចិតមនុស្សស្រីច្រើនដោយលោកសុខមាត់តាំងពីដើមមកផងអ្នកស្រីរស់សបឿនក៏ជំរុញឲ្យសុធាដាក់ពាកលេងលះជាមួយសុខមាត់នៅពេលនោះទៅ ក៏ប៉ុន្តែលោកសុខម៉ាត់មិនព្រមទីហើយថែមទាំងគំរាមសម្លាប់គ្រួសារអ្នកស្រីអស់មួយពូជទៀតផងដោយលើការគំរាមនេះຖືឲ្យពួកគាត់ខ្លាចហើយក៏ប្រញាប់នាំសធាត្រឡប់មកបាត់ដំងវិញជាបន្តភ្លាមរឿងនេះគឺនៅឆ្នាំ1968 លោកពេលបញ្ញាស្រីរស់ស្រីសុធាពីភ្នំពេញប្រហែលជាង1ខែលោកសិនស៊ីសមុទ្រដែលធ្លាប់ជាដៃគូឆ្លោយឆ្លងដល់ស្ដិររមួតជាមួយអ្នកស្រីរស់ស្រីសុធាធ្លាប់ថតថាថតក샅ជាមួយគ្នាក៏ធ្វើដំណើរមកបាត់ដំបងភ្លៀងដែរដើម្បីហៅសុធាឲ្យទៅជិះនៅភ្នំពេញវិញពេលនោះអ្នកស្រីរស់សបឿនមិនចង់ឲ្យសុធាត្រឡប់មកភ្នំពេញវិញទេពីព្រោះខ្លាចលោកសោះម៉ាត់តាមរោគរឿងធ្វើបាបដោយការកំរាមពីមុននោះក៏ប៉ុន្តែដោយលោកសិនស៊ីសមុទ្រ ធនីមាពេលការខុសត្រូវចំពោះសវត្ថិភាពនាងទើបគាត់ក៏ឲ្យសុធាត្រឡប់មកវិញជាមួយលោកស៊ិនស៊ីសមុទ្រដើម្បីជรียนបន្តរហូតមកពេលមកជรียนនៅភ្នំពេញវិញអ្នកស្រីក៏បានផ្លាស់មករស់នៅម្ដុំចិត្តក្លាងទ្វាជលវត្តនិកវ័នដើម្បីជៀសពីលោកសោះម៉ាត់ក្នុងរយៈពេល71ឆ្នាំក្រោយមកគឺរវាងចុងឆ្នាំ1969 ក្នុងវិញមានម៉ៃកដៅស្រួយអាយុ22ឆ្នាំប្រកបដោយរូបសំភោះស្រស់ភពផងអ្នកស្រីរស់ស្រីសុធាក៏បានជួបកំឡោះហ៊ុយស៊ីផាន់ដែលជាកូនប្រុសរបស់ថៃកែវាន់ច័ន្ទម្ចាស់ផលិតកម្មថតថាសចម្រៀងដ៏ល្បីល្បាញកាលចំនួននោះហើយពួកគេក៏បានចាប់ដ้ามបនដោះពន្លកស្នាយយកគ្នាចិបដីប្រពន្ធចាប់ពីពេលនោះមកពួកគេរស់នៅជាមួយគ្នាមានសេចក្តីសុខណាស់ចេះយល់ចិត្តយល់ថ្លើមគ្រប់កលៈទេសៈមិនដែលមានរឿងរក am រកោសដោយការរស់នៅជាមួយលោកសុសម៉ានោះទេ គូកែទាំងពីររួមរស់ជាមួយគ្នារហូតមានកូនប្រុសម្នាក់ឈ្មោះហ៊ុយសុផានារ៉ាដែល sob ថ្ងៃរស់នៅប្រទេសបារាំងហើយកូនប្រុសនោះក៏មានប្រពន្ធកូនទៅហើយដែរក៏ប៉ុន្តែគេដូចជាមិនដែលឃើញពួកគេមកលេងស្រុកខ្មែរនោះទេ។ក្រោយពេលធ្វើការរត់ប្រហារក្រោយពេលការធ្វើរត់ប្រហាររបស់លោកសេនាប្រមុខលុនណុលនៅថ្ងៃទី18ខែមិនិលាឆ្នាំ1970អ្នកស្រីកាន់តែមានឈ្មោះល្បីខ្លាំងឡើង។ លោកដកឆ្នាំ1971ពេលដែលកម្ពុជារੂនៅជាមួយគ្រួសារប្តីប្រពន្ធនិងកូនយ៉ាងសកសាននោះមានថ្ងៃមួយពេលសុធាកម្ពុងជ្រៀងនៅរៀងកាសាល BEL AIR នៅម្ដុំពូចន្ទងដោយរលដងស្រាប់តែលោកស្រីយ៉ាដែលជាមេបញ្ជាការកងតបឆ័ត្រយងដែលមានទីតាំងនៅជិតបណ្ឌិតសភានិងមហាវិទ្យាល័យសង្គមសាស្ត្រនិងមនុស្សសាស្ត្រថ្ងៃបានប្រើកូនទាហាន1លាន10 ចូលទៅក្នុងរៀងកាសាលនោះចាប់អ្នកស្រីរស់ស្រីសុធាយកមកបន្ទាយទាំងយប់ក្នុងបំណងធ្វើជាប្រពន្ធចុងដោយបានទទួលដំណឹងនេះបងប្រុសរបស់នាងឈ្មោះរស់សុគន្ធបានទៅដល់បន្ទាយនោះដើម្បីការពីនិងទាមទារយករស់ស្រីសុធាមកវិញក៏ប៉ុន្តែមិនត្រូវបានពួកតិហ៊ានយាមទ្វាឲ្យចូលទៅឡើយហើយថែមទាំងគំរាមឲ្យចាញ់មកទៀតផងមិនតែប៉ុណ្ណោះលោកស្រីយ៉ាមេតិហ៊ានឆាត់យូងដែលចាប់សុធាទៅនោះក្រោយមកក៏គំរាមបដិជីវិត លោកហ៊ួយស៊ីផាន់ជាប្តីទៀតដោយគ្មានឋានៈនិងអំណាចដូចគេពេលលឺការគំរាមនេះលោកហ៊ួយស៊ីផាន់មានការភ័យខ្លាចក៏នាំកូនចាក់ចេញទៅប្រទេសបារាំងបាត់ទៅហើយសពថ្ងៃនេះលោកនៅមានជីវិតរស់នៅបើតាមសម្តីអ្នកស្រីរស់សបឿនបាននិយាយទៀតថាលោកស្រីយ៉ាមានប្រពន្ធរួចហើយតែប្រពន្ធគាត់វាកាត់ស្បូនដែលมันអាចមករួមមេត្រីជាមួយគ្នាកើតហើយម្យ៉ាងទៀត គាត់ស្រឡាញ់សទ្ធាពេកក៏ប្រើកូនទាហានទៅចាប់សទ្ធាមកតែម្ដងបន្ទាប់ពីយកគ្នាជាប្តីប្រពន្ធហើយសទ្ធាក៏យកបងប្រុសរស់សុគន្ធនិងប្អូនស្រីប៉ៅរស់ស្រីសុភ័ណ្ឌមកធ្វើជាទាហានជាមួយលោកស្រីយ៉ាផងដែរការរស់នៅជាមួយលោកស្រីយ៉ាអ្នកស្រីរស់ស្រីសទ្ធាទទួលបានកូនមួយឆ្នាំមួយឆ្នាំមួយដោយគេរាប់បើសរុបទៅមានកូនជាមួយលោកស្រីយ៉ាមិនក្រោម4នាក់នោះទេ ក្រៅមកលោកស្រីយ៉ាក៏បានឡើងឋានៈជាឧត្តមសេនីត្រីផ្កាយ1ដោយមានបញ្ជាការកងពលធំតូចទៀតដែរប៉ុន្តែពេលចូលមកដល់ដើមឆ្នាំ1975កងទ័ពខ្មែរក្រហមបានធ្វើការឡោមព័ទ្ធទីក្រុងភ្នំពេញហើយប្លងគ្របជុំចូលក្រុងស្ទឹងរត្នថ្ងៃពេលនរដ្ឋាភិបាលរបស់លោកសេនាប្រមុខលន់នល់បានបិទបំរាមគូចរទីក្រុងភ្នំពេញហាមមិនអោយដើរហើរនៅពេលយប់អាកាសសាឡបនបាទាំងឡាយក៏ត្រូវបានបិទទាំងស្រុងដែរ ពេលនោះអ្នកស្រីរស់ស្រីសធាក៏បានជីយុនហោះទៅជិះនៅខេត្តបាត់ដំបងនិងបៃលិនពីព្រោះទីនោះមានសក្កវត្ថិភាពល្អជាងនៅដើមខែមេសាឆ្នាំ1975កងទ័ពខ្មែរក្រហមបានវាយសន្ទប់ចូលទីក្រុងភ្នំពេញលោកកាយមួយស្រីយ៉ាក៏ឲ្យបងថ្លៃឈ្មោះរស់សុគុនឡើងជីយុនហោះទៅយកអ្នកស្រីរស់ស្រីសធាពីបាត់ដំបងមកភ្នំពេញព្រោះលោកដឹងសភាពការកាន់តែមិនស្រួលពេលមកដល់ភ្នំពេញស្ថានភាពនៅទីក្រុងកាន់តែអាក្រក់ ល <Sess> ោក <s> ស្រីយ៉ាកំពុងជាប់ដៃបញ្ជាកូនទាហានប្រយុទ្ធជាមួយខ្មែរក្រហមមិនឲ្យចូលមកក្នុងភ្នំពេញមិនមានឱកាសជួបជុំជាមួយប្រពន្ធកូនឡើយលុះក្រោយមកនៅថ្ងៃទី17ខែមេសាឆ្នាំ1975ពួរកងទ័ពខ្មែរក្រហមបានធ្វើទូជាជំនះលើលើទ័ពរដ្ឋាភិបាលសាធារណរដ្ឋរបស់លោកសេនាប្រមុខលន់ណល់ឲ្យកันកັບទីក្រុងទាំងមូលអ្នកស្រីរស់សេរីសុធាជាមួយកូនទាំង4បងប្រុសរស់សុគន្ធប្រពន្ធនឹងកូនប្អូនស្រីប៉ៅរស់សេរីសុភ័ណ្ឌ ជាមួយនឹងប្តីនិងកូនព្រមទាំងកូនស្រីអ្នកស្រីរស់សបឿត២នាក់ទៀតផងដែលមកស្នាក់នៅរៀនសូត្រជាមួយរស់ស្រីសទ្ធាសរុបមានគ្នា១៤នាក់ត្រូវបានធ្វើដំណើរតាមផ្លូវជាតិលេខ4សំដៅទៅខេត្តកំពង់ស្ពឺក៏ប៉ុន្តែដោយការធ្វើដំណើរនោះជួបការលំបាកវេទនាពេកកូនរបស់រស់ស្រីសទ្ធាត្រូវបានស្លាប់ម្ដងមួយម្ដងមួយរហូតទាល់តែអស់ទាំង៤នាក់ ក្រៅមកពួកគេក៏បានដាល់ភូមិមួយក្នុងខេត្តកំពង់ស្ពឺបន្តមកពួកគេក៏ត្រូវបានអង្កាបបំបាយឲ្យបែកគ្នាអស់ទៅហើយរស់សេរីសុធានិងប្អូនស្រីពៅរស់សេរីសុភ័ណ្ឌត្រូវបានគេចំលេះទៅការភូមិត្រពាំងថ្លឹងឃុំដំបូករូងស្រុកភ្នំស្រួយខេត្តកំពង់ស្ពឺអ្នកស្រីតាវហេងដែលជាសកសីម្ដងនិងជាអ្នករស់នៅក្នុងជំរំជាមួយអ្នកស្រីរស់សេរីសុធាហើយដែលមានភ័ព្វវិស្ណាបានរស់រៀនមានជីវិតដល់សពថ្ងៃបានប្រាប់ដល់ទស្សនាវដ្តីអន្តរទ្វីបថា នៅក្នុងចំនួន3សាច់នោះអ្នកស្រីរស់សេរីសុធាត្រូវបានគេបង្ខំឲ្យធ្វើការយ៉ាងធ្ងន់ធ្ងរដោយគេដូចឯងតែការពីមកដល់ចម្រុំនេះដំបូងអ្នកស្រីរស់សេរីសុធាជាអ្នកណាចាប់អារម្មណ៍ថាជាអ្នកចម្រៀងដែលមនុស្សមួយប្រទេសល្បីនោះទេចំពោះការមិនស្គាល់នេះអ្នកស្រីទៀវហេងបានមានប្រសាសន៍ថាគាត់សบายចិត្តណាស់ព្រោះអ្នកស្រីរស់សេរីសុធាអាចនឹងមានវាសនាគេចផុតពីសេចក្តីស្លាប់ព្រោះដោយគេរាល់គ្នាដឹងហើយថាក្រុមប៉ុលពតនេះមិនដែលຕົកចន់ណាដែលមានមុខមាត់និងមានចំណេះដឹងឲ្យរស់រៀនមានជីវិតទេ ពន្តាយអ្នកស្រីរស់សេរីសុធាដែលគេលបិពេញនគរអាចទៅលាក់ឈ្មោះនឹងមុខមាត់ឯណាបានគឺទីបំផុតអ្នកក្នុងជំរំក៏នាំគ្នាផ្អើលមុខមើលអ្នកស្រីក្រ ாய் ពេលដែលអ្នកក្នុងជំរំមូលដ្ឋាននិយាយតគ្នាពីម៉ាត់មួយទៅម៉ាត់មួយនៅជំរំយើងមានអ្នកចម្រៀងលបិអាចម្នាក់នៅជាមួយដែរມັນយុប៉ុន្មានភាពលបិតតគ្នានេះក៏លេចដល់ត្រចៀកអង្ការពេលលូពូអង្ការថ្មឹលអត់សាសនាក៏ហៅអ្នកស្រីទៅជួប រុយពួកគេក៏ចាត់តាំងឲ្យអ្នកស្រីធ្វើជាអ្នកចម្រៀងក្នុងជំរំនោះតែមិនមែនច្រៀងចម្រៀងស្នេហាមនោសញ្ចេតនាដូចមុនទេពួកគេឲ្យអ្នកស្រីឈៀងបတ်បដិវត្តប៉ុណ្ណោះដែលពួកគេនិពន្ធឲ្យស្រាប់សម្រាប់ច្រៀងលើកដំកើងរបបនោះហើយនឹងដើម្បីច្រៀងឲ្យពួកគេស្ដាប់នៅពេលហត់នឿយមុនដំងងអ្នកស្រីមិនព្រមច្រៀងឡើយដោយសុំធ្វើការដោយប្រជាជនធម្មតាទោះការងារនោះលំបាកក៏ដោយតែក្រោយមកដោយការគៀបសង្កត់ពីពួកអង្គការនេះ អ្នកស្រីក៏ចូលរួមជ្រៀងតាមបញ្ជីរបស់ពួកវានិងធ្វើការយ៉ាងលំបាកវេទនាទៀតផងតេតិននិងពលកម្មដ៏ធ្ងន់ធ្ងរនឹងចម្រៀងបដិវត្តសម្រាប់ជីវិតចុងក្រោយរបស់អ្នកស្រីរស់ស្រីសុធាមានស័ក្តិសិទ្ធិជាច្រើនអ្នកទៀតបានរៀបរាប់ពីការរស់នៅនិងធ្វើការចិត្តជាងមួយឆ្នាំរបស់អ្នកចម្រៀងល្បៃពេញស្រុកខ្មែរយើងកាលពីចំនួនប៉ុលពតនោះ ល pues ោកជឹមសម្បត្តិមន្ត្រីសូរយោ3នៅខារិស័យ9ដែលធ្លាប់រស់នៅក្នុងជំរំភូមិត្រពាំងថ្លងឃុំដំបោករូងស្រុកភ្នំស្រួយខេត្តកំពង់ស្ពឺជាមួយអ្នកស្រីរស់សេរីសុធាបានលើកឡើងថាមានម្ដងនោះ ਲੋ កបានទៅចូលរួមស្ដាប់នាងរស់សេរីសុធាច្រៀងនៅក្នុងអង្គមេតិញមួយដែលមានមនុស្សចូលរួមស្ដាប់រាប់រយពាន់នាក់តាមការបញ្ជីរបស់អង្គការប៉ុលពតក្រោយការសម្រាពីការងារយ៉ាងធ្ងន់ធ្ងរពេលនោះគេឲ្យអ្នកស្រីរស់សេរីសុធាច្រៀងនៅក្នុងមេតិញនោះ ដោយអង្គុយនៅមុខវងមនុស្សរាប់ពាន់នាក់ទាំងនោះហើយជ្រៀងចម្រៀងបដិវត្តន៍ដាក់មីក្រូដោយមានគីកោតត្រោខ្មែរជាភ្លេងកម្ដរផងបាត់ដែលអ្នកនាងរស់សេរីសុធាជ្រៀងនៅពេលនោះមានលំនាំដោយបុតអនិច្ចាក្មែងកំប្រាដែលធ្វើឲ្យអ្នកស្ដាប់ទាំងអស់ស្លងអារម្មណ៍ទៅរោគភាពសោកសៅនិងលំបាកវេទនាដែលពួកគេទាំងអស់គ្នាក៏ដូចជាប្រជាពលរដ្ឋខ្មែរទាំងអស់ក្នុងចំនួននោះត្រូវរងកម្មដោយសារពួកបិសាចអាវខ្មៅគ្មានសាសនានោះ ទាំងប្រជាជននូវមូលដ្ឋានចាស់ប្រជាជននូវមូលដ្ឋានថ្មីនិងទាំងអ្នករំដោះថ្មីដែលគេเติบចំលះមកពីភ្នំពេញនោះផង subset តតែដឹងថាអ្នកនាងរស់សេរីសុធានៅមានសម្លេងស្រួចស្រេះពីរស់រំដំនៅឡើយបើទូបីជាធ្វើការលំបាកក្នុងរាល់ថ្ងៃក្តីនៅក្នុងบทចម្រៀងអង្ការទូបីជាអ្នកនាងរស់សេរីសុធាច្រៀងចម្រៀងបដិវត្តក្តីក៏គេស្ដាប់ទៅមានអារម្មណ៍ថាពីរស់មួយយ៉ាងដែរហើយអាចស្រួលដល់អារម្មណ៍អ្នកស្រុកទាំងនោះឲ្យទូស្រាលបានមួយគ្រា ហើយអ្នកមីងម្នាក់ទៀតដែលធ្លាប់រស់នៅជាមួយអ្នកស្រីរស់សេរីសុធាក្នុងសម័យនោះបានលើកឡើងទៀតថាក្នុងអំឡុងពេលដែលគាត់រស់នៅក្នុងកងនារីជាមួយនាងរស់សេរីសុធាគាត់ធ្លាប់ត្រូវបាននាងរស់សេរីសុធាច្រៀងឲ្យស្ដាប់ជាញឹកញាប់ហើយគាត់ឃើញនាងរស់សេរីសុធាមានសិភ័យចម្រៀងមួយក្បាលដែលគាត់ត្រាទុកសត្វតែចម្រៀងបដិវត្តដែលពួកអង្គការបង្ខំឲ្យច្រៀងតាមបទទាំងនោះគាត់បន្តទៀតថាអ្នកស្រីរស់សេរីសុធាចង់ច្រៀងបတ်ពីសង្គមចាស់វិញណា តែនាងមិនហ៊ានធ្វើដូចនេះទេព្រោះអង្គការខ្មែរក្រហមតាមដានយ៉ាងលឹតល្អន់និងក្រុមសកម្មភាពរលបគុលទូទៅហើយបពូវាដឹងថាអ្នកនាងជ្រៀងបត់ពីមុនពីមុននោះវិញនាងច្បាស់ជាត្រូវបាត់ខ្លួនព្រោះពួកវាຈັດទុកបត់ជំរៀងពីមុនថាយជាជំរៀងបម្រើឲ្យវណ្ណៈសក្តិភូមិមូលធននិយមហើយជាជំរៀងសក្តិភូមិដែលពួកគេត្រូវតែគំទឹកចោល look ក្រោយមកនៅក្នុងឆ្នាំ1977អ្នកស្រីរស់សិរីសធាត្រូវបានពួកអង្ការបង្ខំឲ្យទទួលយកបដិមានេះទៀតដែលជាជនពីកាដៃមួយចំហៀងឈ្មោះត្រោកដែលជាជនមួយក្នុងចំណោមប្រជាជនមូលដ្ឋាននោះដែរការបង្ខំនេះមិនមែនគេធ្វើចំពោះអ្នកចម្រៀងរូបនេះទេគឺគេធ្វើចំពោះប្រជាជនទូទៅគឺគេបង្ខំឲ្យរៀបការដោយមិនអាចប្រកែកតវ៉ាបានទាក់ទងទៅនឹងការរៀបចំឲ្យមានបដិមាមួយទៀតនេះ អ្នកស្រីទៀវហេងស័ក្តិសិមិញអ្នកដែលធ្លាប់បានរស់នៅជាមួយអ្នកស្រីរស់សិរីសុធាក្នុងចំនួនវាលពិឃាតនោះបានបរិយាយថានាងរស់សិរីសុធាត្រូវបានពួកអង្ការចាប់ឲ្យមានប្តីក្រោយនេះក្នុងគណៈពេលដែលនាងរស់នៅជាទីសកលក្នុងការដ្ឋានភូមិត្រពាំង plong នោះហើយចំពោះប្តីដែលពួកអង្ការចាប់បង្ខំឲ្យទទួលយកដោយមិនមានការស្ម័គ្រចិត្តនេះបាននាំមកនៅការឆ្លោះទាស់តែងគ្នាជារៀងរាល់ថ្ងៃនិងរហូតដល់មានរឿងរ៉ាវដឹងលឺដល់ប្រធានភូមិត្រពាំង plong ទៀតផង ជាហេតុធ្វើឲ្យពួកអង្ការគ្មានខួរនឹងសតិសម្បជញ្ញៈនោះហើយអ្នកស្រីរសរិយសុធាទៅធ្វើការប្រមានជាញឹកញាប់អែមូលហេតុដែលធ្វើឲ្យអ្នកស្រីនឹងប្តីក្រោយនេះឆ្លោះគ្នាគឺបណ្ដាមកពីប្តីនេះតែងតែរោគរឿងអ្នកស្រីដោយការប្រច័ណ្ឌហួសហេតុគឺក្រោយពេលដែលអ្នកស្រីត្រូវអង្ការຈັດឲ្យទៅច្រៀងនៅអង្គមេតិន្ធម្ដងម្ដងលុះមកវិញប្តីកំពហូចនេះតែងវាយធ្វើបាបអ្នកស្រីជានិច្ច សាស َيْ បសេនធិទបានប្រាប់ឲ្យដឹងទៀតថាប្តីក្រោយឈ្មោះត្រោកនេះក៏ជាជនប្រមឹកនឹងជាបរោះមានតនហាក្រាស់ផងដែរដោយតែងតែរោគរឿងអ្នកស្រីរស់រិយសទ្ធីរយុបមិនសូវបានដេកពួនហើយចំពោះការឆ្លោះទោះតេងគ្នាមិនសូវលួសនេះត្រូវបានពួកអង្គការតាមដានយ៉ាងសកម្មអំពីប្តីប្រពន្ធទាំងពីរនេះអ្នកមីងម្នាក់ទៀតបាននិយាយថាក្នុងចំនួននោះអ្នកស្រីរស់រិយសទ្ធីមានម្ដាយរស់នៅជាមួយដែរតែមិនដឹងជាម្ដាយបង្កើតឬម្ដាយធោះទេ ប៉ុន្តែគាត់ក្រាន់តែលើអ្នកស្រីរស់សេរីសុធាតែងហៅស្ត្រីនោះថាម៉ែម៉ែក្រោយមកអ្នកស្រីរស់សេរីសុធាក៏ស្រាប់តែបាត់ខ្លួនដោយមិនដឹងមូលហេតុប៉ុន្តែបើតាមអ្នកដឹងមួយចំនួនអំពីការបាត់ខ្លួនរបស់កម្ពូលតារាចម្រៀងស្រីនោះនេះបាននិយាយថាគេបានឃើញអ្នកស្រីត្រូវបានគេដឹកតាមប្រទេសមួយជាមួយក្រុមគ្រួសារនាំទៅសំឡាប់ចោលនៅក្នុងប្រៃមួយខាងតំបងភូមិត្រពាំងខ្លង អ្នកស្រុកជាសាស័យបានបញ្ជាក់ទៀតថាគេបានឃើញនាងរស់ស្រីសុធានៅក្រុមគ្រួសារជីររតេះគោ chainId ទៅតាមផ្លូវជួមសង្កែដោយអង្គការប្រាំថាយកទៅរស់នៅភូមិថ្មីតែគាត់មិនដ ਾਇ ឃើញអ្នកដែលគេនាំទៅភូមិថ្មីនោះបានត្រឡប់មកវិញទេដូច្នេះគាត់ជឿជាក់ថាអ្នកស្រីរស់ស្រីសុធាត្រូវបានគេសម្ລັບចោលនៅភូមិថ្មីនោះហើយឯមូលហេតុដែលនាំឲ្យមានការយកនាងស្រីរស់ស្រីសុធានៅគ្រួសារទៅសម្ລັບចោលនោះ អ្នកក្លះនយ័យថាគឺម្ដងមកពីប្តីកំណត់របស់អ្នកស្រីឈ្មោះត្រោកដែលជាមនុស្សពួកឯករោគរឿងឆ្លោះទាស់តែញនោះទៅចាក់រកអង្ការឲ្យយកអ្នកស្រីទៅសម្រាប់ចោល